មកបន្តភេទទី3ទី4គឺជាព្រឹកថ្ងៃថ្មីបន្ទាប់ពីយប់ជប់លៀងនឹងឯងខាសឺអាគីងើបឡើងខាអូរិកំពុងទៅត្រៀមខ្លួនចេញទៅធ្វើការនិងបានត្រៀមអាហារពេលព្រឹកឲ្យគេផងដែរមើលទៅនាងក៏យកចិត្តទុកដាក់លើគេគ្រប់យ៉ាងណាទាស់តែម្យ៉ាងដែលនាងមិនព្រមមានអីជាមួយសោះរួចនាងក៏ប្រាប់ថាយប់នេះនឹងទៅញ៉ាំអីជាមួយនឹងនាងអាយ៉ាកូហើយឈៀងទៅដេកផ្ទះប៉ាម៉ាក់មិនបានត្រឡប់មកវិញទេក្រោយនាងចេញទៅផុតសេក៏បានផ្ញើម៉ែមកថាសុំទោសដែលតបសារយឺតហើយយកពីអារម្មណ៍របស់ខាសឺអាគីច្បាស់ដែរព្រោះសប្តាហ៍ថ្ងៃនេះបានរស់នៅជាមួយនឹងមិត្តភក្តិជិតស្និទ្ធម្នាក់តាំងពីនៅរៀនប្រកាសណាស់ថាមិត្តភក្តិម្នាក់នេះគឺជាមនុស្សប្រុសតែក៏លងស្រឡាញ់បាត់ទៅហើយចង់មានអីជាមួយគ្នាផងដែរតែក៏ត្រូវបដិសេធនិងប្រាប់ថាគេគឺជាមនុស្សដែលគ្មានឱកាសខ្លាចជាសង្សារនោះទេទោះបីជាអញ្ចឹងមែនមិត្តភក្តិម្នាក់នេះក៏បានប្រាប់ថាចង់នៅជាមួយគ្នាជារៀងរហូតដូច្នេះហើយបានជាកាត់ចិត្តមិនដាច់ហើយមានសង្ឃឹមតិចៗដែរទោះបីជារឿងរ៉ាវរវាងពួកយើងទាំងពីរខុសគ្នាតែក៏ដូចគ្នាត្រង់ថាពួកយើងទាំងពីរមានអារម្មណ៍ដូចជាមនុស្សគល់ឈើអញ្ចឹងមុននោះគេក៏បានយកលេសរឿងស្វឹងដើម្បីធ្វើក្លាហានចូលទៅរកម្នាក់នោះតាមត្រង់តែក៏ទទួលបានការបដិសេធដូចដើមហើយទោះបីជារឿងដែលកាត់ឡើងវាដដែលតែលើកនេះវាមានផលប៉ះពាល់ដល់ផ្លូវអារម្មណ៍ខ្លាំងណាស់រឿងដែលចង់ប្រាប់គឺមានតែប៉ុណ្្នឹងទេអរគុណដែលបានចូលអានខាសឺអាគីអានហើយពិតជាសប្បាយខ្លាំងមែនទែនសឹងតែមិនចង់ជឿថាវាជារឿងពិតហើយយប់មិញកូនស្រីក៏នៅដេកខាងក្រៅបន្ទប់លេងប៉ះគេបដិសេធអញ្ចឹងហើយមិនហ៊ានទៅប្រឈមមុខទេហើយហ្វូជីសវៈងើបមកធ្វើអីញ៉ាំធម្មតាដូចគ្មានរឿងអ្វីកាត់ឡើងសេចង់ឃ្លាជាមួយច្បាស់លាស់ណាតែគេក៏និយាយកាត់បង្វែងទៅរឿងផ្សេងមិនឲ្យគ្នាចូលសាច់រឿងទេចង់បញ្ចប់សេក៏ព្រមចុះចាញ់មករំលឹករឿងនឹងទៀតហើយហ្វូជីសវៈក៏ត្រូវទៅនៅស្ទូឌីយោមិនដឹងប្រហែលថ្ងៃទៀតបានត្រឡប់មកវិញទេមិនដឹងជាទៅធ្វើការមែនឬក៏កំពុងតែកិច្ចបុកគ្នាប្រកាសទេនេះពេលគេចេញទៅផុតខាសឺគីក៏បានផ្ញើម៉ែមកល្មមគេសួរថាអ្វីដែលបានសរសេរមកហ្នឹងគឺជារឿងពិតហ៎កូនស្រីក៏អត់សំណាយឬក៏ប្រាប់ថាជារឿងពិតហ្នឹងហើយក្រោយមកអ្នកទាំងពីរក៏ចាប់ផ្ដើមឆាតឆ្លើយឆ្លងគ្នាបណ្ដាធ្វើសកម្មភាពផ្សេងៗបណ្ដាអីអញ្ចឹងណាខាសឺគីថាគេមិនបានសង្ស័យអីទេតែពេលដែលបានអានអ្វីដែលសេបានផ្ញើមកហ្នឹងគេគិតថាសេប្រហែលជាលំបាកខ្លាំងហើយមើលទៅសេក៏តបមកថាពួកគេទាំងពីរក៏លំបាកដូចតែគ្នានឹងឯងខាសឺគីគិតថាសម្រាប់គេមិនដឹងថាអាចហៅលំបាកបានឬអត់ទេបានតាក់ទងជាមួយនារីដែលចូលចិត្តបានរស់នៅជាមួយគ្នាហើយអាចនឹងរៀបការជាមួយគ្នាទៀតផងទោះបីជាគេពិបាកចិត្តខ្លះមែនតែក៏មិនដល់ថ្នាក់លំបាកនោះទេសេតមកភ្លាមអ្នកដែលរស់នៅជាមួយគ្នាក្នុងនាមជាសង្សារតែមិនដែលមានអីនឹងគ្នាវាមិនខុសពីមនុស្សធម្មតាពីរនាក់ដែលគ្មានសមត្ថភាពអីជ្រាលជ្រៅនឹងឯងខាសឺគីមិនដឹងថាសង្សាររបស់គេកំពុងតែគិតអ្វីខ្លះទេជួនកាលនាងអាចមានអ្វីលាក់បាំងក្នុងចិត្តតែគេមិនដែលសង្កេតឃើញកថាបានគេដឹងថាបើមានរឿងអីក៏ត្រូវតែនិយាយជាមួយគ្នាតាមត្រង់ឲ្យដឹងឬដឹងគល់តែគេមិនហ៊ានចំណែកសេក៏ថាខ្លួននេះគឺជាមនុស្សដែលមានរឿងអីក៏និយាយតាមត្រង់មិនសូវលាក់ទុកទេនឹងដឹងថាមួយរយៈក្រោយនេះកំពុងតែធ្វើឲ្យមិត្តភក្តិម្នាក់នោះពិបាកចិត្តតែនេះក៏អាចជាចេតនាកថាបានដើម្បីទាក់ទាញចំណាប់អារម្មណ៍របស់ម្នាក់នោះខ្លះអីអញ្ចឹងណាចំណែកគេវិញសុកចិត្តលាក់ទុកក្នុងចិត្តតែម្នាក់ឯងព្រោះតែស្រឡាញ់នាងខ្លាំងនិងមិនចង់ឆ្លោះជាមួយនាងមែនអត់ពេលនោះខាសឺអាគីក៏បានគិតដល់ថ្ងៃដែលគេបានជួបខារីលើកដំបូងនាងក៏ជាបុគ្គលិកនៅក្នុងក្រុមហ៊ុនម្នាក់ដែរគេគ្រាន់តែបានឃើញនាងភ្លាមក៏ចាប់អារម្មណ៍ផ្លែតចាប់ពីពេលនោះមកអ្នកទាំងពីរក៏ស្និទ្ធស្នាលនឹងគ្នាកាន់តែខ្លាំងឡើងរហូតខារីបានសម្រេចចិត្តលាឈប់ពីក្រុមហ៊ុនដើម្បីក្លាយជាជាងធ្វើកញ្ចក់តាមក្តីសម័យព្រោះមុននោះនាងបានឆ្លៀតពេលចូលរៀនរហូតដល់ចេះស្ទាត់អស់ហើយទីបំផុតខារីក៏ជាអ្នកសារភាពចូលចិត្តគេមុនគេពិតជាសម្បត្តិចិត្តខ្លាំងមែនតើដែលថ្ងៃនេះបានឈានមកដល់អ្នកទាំងពីរក៏បានក្លាយជាសង្សារនឹងគ្នារហូតមកទល់ពេលនេះនឹងឯងដំបងវ័យក៏ល្អមានតែ moment sweet ណាហើយគេក៏ប្រកាសចិត្តណាស់ថាពួកគេទាំងពីរទៀងត្រង់នឹងគ្នាគ្មានអ្វីលាក់បាំងនឹងគ្នានោះទេតែមកទល់ពេលនេះក៏លែងមានទំនុកចិត្តអញ្ចឹងទៀតហើយកាត់ដល់ថ្ងៃថ្មីសេបានមកអូហ្វីសថ្ងៃសម្រាប់ដើម្បីមកធ្វើរៈសំខាន់បន្ទាប់មកក៏អង្គុយអានសារចុងក្រោយដែលខាសឺអាគីបានឆាំមកសួរថាកន្លងមកសេតែងតែតាក់ទងជាមួយនឹងមនុស្សប្រុសមករហូតមែនអត់បើសិនជាគេឈឺឆ្អែតរឿងផ្ទាល់ខ្លួនច្រើនពេកក៏សុំទោសផងតែមិនទាន់នឹងបានឆ្លើយតបទៅវិញខាសឺអាគីក៏បានមកដល់ទីនេះដែរគេមិននឹកស្មានថានឹងបានឃើញសេក្នុងអូហ្វីសថ្ងៃសម្រាប់ណាក៏សួរថាមិនបានជាមកធ្វើការថ្ងៃសម្រាប់អញ្ចឹងសេក៏ប្រាប់ថ្ងៃនេះមានគេចូលមកដល់កុំព្យូទ័រថ្មីឲ្យបុគ្គលិកខាង account ទៅត្រូវមកមើលរបៀបរៀបរយហ្នឹងណាចុះគេវិញមកទីនេះធ្វើអីខាសឺអាគីថាអតិថិជនដែលគេបានចុះកិច្ចសន្យាជាមួយបានឡើងតំណែងទៅចង់ផ្ញើកាដូដើម្បីចូលរួមត្រេកអរតែក៏ចាំអត់បានថាម្នាក់នោះមានតំណែងអីអញ្ចឹងហើយក៏មកឆែកមើលនេះមកបានទីនេះហ្នឹងណានឹងយកឆាត់ទៅសងភោជនីយដ្ឋានវិញផងព្រមទាំងឈៀងចូលទិញកាដូផងដែរសេងាកមកឃើញគេផឹកភេសជ្ជៈក៏ថាផឹករបស់ផ្អែមអញ្ចឹងដែរអូវាមិនសូវល្អសម្រាប់សុខភាពទេគេក៏ប្រាប់ថានឹងធ្វើតាមចិត្តខ្លួនឯងនៅពេលដែលមានអារម្មណ៍ថាហត់នឿយប៉ុណ្ណឹងទេបន្ទាប់មកសេក៏ស្នើជួយកាន់ឆាត់ទៅដែរខាសឺអាគីក៏សួរចុះរឿងកុំព្យូទ័រដែលគេមកដូរគិតមិនទៅសេថាគេមកដូររួចអស់ហើយអត់មានបញ្ហាអីទេហើយអ្នកទាំងពីរក៏បានកាន់ឆាត់ដើរទៅជាមួយគ្នាខាសឺអាគីសួរពីអាការៈខ្លាចថាផ្ដាសាយអីចឹងណាព្រោះមិនសូវមិញសេឈោហាភ្លៀងអូកូនស្រីក៏ថាមិនកាត់អីទេគេនិយាយបន្តទៀតពេលដែលសេប្រាប់ថាបានរស់នៅខុនដូដែលជាប់នឹងស្ថានីយ៍រថភ្លើងគេក៏បានយកទៅគិតថាកន្លែងនឹងច្បាស់ជាមានតម្លៃថ្លៃជាមិនខានទេត្រឹមប្រាក់ខែនៅក្នុងក្រុមហ៊ុនរបស់ពួកគេពិតជាអាចរត់រួចមែនអូសេឆ្លើយប្រាប់សប្តាហ៍ថ្ងៃហ្នឹងកំពុងទៅនៅជាមួយមិត្តភ័ក្តិទៅជួយ share គ្នាទៅខាសឺអាគីក៏លេចឃើញកាបូបដែលសេកំពុងស្
ពីក៏សរសើរថាស្អាតសេក៏ប្រាប់ទៀតថាកាបូបនឹងហើយមិត្តភក្តិជាអ្នកធ្វើព្រោះគេគឺជា designer ខាស៊ឺអាគីមានជាការរំភើបលយដល់ហើយមានមិត្តភក្តិធ្វើឲ្យទៀតឃើញហាចង់បានដែរណាកូនស្រីថាប្រហែលជាលេងមានលក់ហើយព្រោះដាំឡើយគេក៏មិនសូវធ្វើច្រើនដែរតែឯដែលមានសេះសល់នៅក្នុងឃ្លាំងខ្លាបើចង់បានមែនចាំស៊ូគេឲ្យខាស៊ឺអាគីបដិសេធមិនចាំបាច់ធ្វើដល់ថ្នាក់នឹងក៏បានគេគិតថាកាបូបមួយនេះមិនសូវស័ក្តិសមនឹងគេទេតែមើលទៅវាស័ក្តិសមនឹងសេខ្លាំងណាស់ដូចធ្វើឡើងដើម្បីសេអញ្ចឹងតែនិយាយអញ្ចឹងណា designer ប្រហែលជារៀនផ្នែកសិល្បៈអីបែបហ្នឹងហើយមែនអត់សេក៏ថាអត់ទេសម្រាប់មិត្តភក្តិម្នាក់នេះមិនបានរៀនផ្នែកសិល្បៈទេតែគេពូកែខាងស្នាដៃហត្ថកម្មដែលគេធ្វើឡើងពេលបិទវិស្វកម្មរដូវក្តៅក៏ទទួលបានរង្វាន់ឆ្នាំទៀតចំណែកខ្លួនវិញជាមនុស្សដែលគំរោះគំរើយគ្មានគំនិតច្នៃប្រឌិតមិនសូវពូកែធ្វើអីបែបហ្នឹងទេអញ្ចឹងហើយក៏តែងតែពឹងឲ្យគេជួយរហូតហើយគេក៏តែងតែធ្វើទុកឲ្យផងដែរខាស៊ឺអាគីឮហើយមិនចង់ជឿមើលទៅសេដូចមិនមែនជាមនុស្សគំរោះគំរើយអីផងកូនស្រីក៏តបមកភ្លាមគឺគិតខុសហើយខ្លួននឹងគឺជាមនុស្សដែលគំរោះគំរើយចំតួតែម្ដងតែពេលបាននៅជាមួយមិត្តភក្តិម្នាក់នេះយូរទៅគេដូចជាកាត់តាមគេខ្លះៗហើយដែរបន្ទាប់មកខាស៊ឺអាគីក៏ស្នើទៅហៅឡានតាក់ស៊ីជិះទៅល្អជាងព្រោះការរបស់ច្រើនហើយដើរឆ្ងាយទៀតខ្លាចហត់ណាកូនស្រីបដិសេធមិនជីដោយសារតែមិនសូវចូលចិត្តជិះឡានទេដើរទៅបណ្ដាបែបហ្នឹងហើយល្អជាងគេក៏ព្រមដើរតទៅទៀតតរហូតយកឆាត់មកសងរួចរាល់ហើយគេក៏អរគុណដែលជួយណាហើយថានឹងប៉ាកាហ្វេឲ្យមួយកែវបំរុងនឹងរត់ទៅហើយណាសេក៏ហៅឲ្យឈប់ដើម្បីយកលុយឲ្យមិនចង់រំខានគេទេខាស៊ឺអាគីឃើញកាបូបលុយក៏សួរកាបូបលុយនឹងមិត្តភក្តិក៏ឲ្យដែរមែនសេក៏ថាមែនហើយគេបានដឹងបែបហ្នឹងក៏មិនអស់ចិត្តទៅសួរមកទៀតគេសុំសួរលេងបានអត់សេនិង roommate ដែលជា designer ម្នាក់នោះគឺជាសង្សារនឹងគ្នាមែនអត់ព្រោះមើលទៅកាបូបដែលគេឲ្យពិតជាស័ក្តិសមនឹងសេខ្លាំងណាស់ដូចមានបំណងធ្វើដើម្បីសេជាពិសេសអញ្ចឹងគេក៏អធិប្បាយមិនសូវត្រូវដែរតែឃើញហើយវាឲ្យអារម្មណ៍បែបហ្នឹងមែនបើមិនអាចប្រាប់បានក៏មិនអីដែរសុំទោសដែលគេសួរអីចម្លែកអញ្ចឹងសេគ្នាមុខកញើហើយក៏ហុចលុយទៅឲ្យគេស្រាប់តែភ្លៀងធ្លាក់ល្មមក៏នាំគ្នារត់រកកន្លែងជ្រករហូតមកដល់មុខវិចិត្រសាលមួយខាស៊ឺអាគីនិយាយលេងក្រែងសេចូលចិត្តហាភ្លៀងមិនអញ្ចឹងហ៎ឥឡូវភ្លៀងហើយតើកូនស្រីតទៅវិញញញឹមថាថ្ងៃនេះគ្មានអារម្មណ៍ហាភ្លៀងទេក្រោយមកអ្នកទាំងពីរក៏នាំគ្នាចូលទៅខាងក្នុងដើរមើលស្នាដៃសិល្បៈកំដរពេលវេលារងចាំឲ្យរាំងភ្លៀងអីអញ្ចឹងទៅនឹងឃើញថាស្នាដៃខាងក្នុងប្លែកភាគច្រើនគឺតាក់ទងទៅនឹងអាទិទេពក្នុងសាសនាអីមួយអញ្ចឹងទៅចំណែកខាស៊ឺអាគីក៏បានដើរទៅដល់បន្ទប់តាំងរូបចម្លាក់មួយគេឈរមើលឡើងផ្លឹកព្រោះជារូបចម្លាក់របស់មនុស្សស្រីអាក្រាតកាយតំណាងឲ្យមនុស្សស្រីដែលឧទ្ទិសជីវិតដល់អាទិទេពដើម្បីបានឡើងឋានសួគ៌ខណៈនោះសេក៏បានចូលមកមើលរូបចម្លាក់នឹងដែរហើយក៏ដូចជាចាប់អារម្មណ៍ខ្លាំងដូចគ្នាអ្នកទាំងពីរក៏ឈប់អុញដូចអៀនគ្នាអញ្ចឹងណាសេក៏ថារាំងភ្លៀងហើយអញ្ចឹងពួកគេក៏នាំគ្នាចេញទៅវិញតែមុននឹងចេញទៅសេក៏សុំផ្ញើម៉ែលបន្តិចសិនខាស៊ឺអាគីថាគេក៏ត្រូវផ្ញើម៉ែលដូចគ្នាទើបមកអង្គុយសរសេរសារផ្ញើរកគ្នារៀងៗខ្លួនខាស៊ឺអាគីផ្ញើសារទៅសេថាឥឡូវនេះគេកំពុងតែនៅក្នុងវិចិត្រសាលមួយកន្លែងដើម្បីជ្រកភ្លៀងហើយបានឃើញស្នាដៃដ៏គួរឲ្យភ្ញាក់ផ្អើលមួយគឺជារូបចម្លាក់របស់មនុស្សស្រីពេលដែលបានឃើញនាងហើយធ្វើឲ្យគេមានអារម្មណ៍ថាមនុស្សយើងមិនអាចគេចផុតពីភាពញ៉ែរញ៉ៃទាក់ទងអារឿងភ្លើភេទនឹងបានទេដរាបណាដែលមានជីវិតវាពិតជាចាក់ដល់អារម្មណ៍របស់គេខ្លាំងណាស់បើសិនជានៅតូក្យូគេក៏ចង់ឲ្យសាកមកមើលណាក្រែងលោកគិតដូចគ្នាដែរគេក៏ចុចផ្ញើសេក៏ចុចផ្ញើធ្វើឲ្យ notification លោតព្រមគ្នាតែមិនទាន់ដឹងខ្លួនទេគ្រាន់តែ surprise តិចតួចខាស៊ឺអាគីអានសារសេប្រាប់ថាមុនហ្នឹងបានឃើញរូបចម្លាក់ឈើមនុស្សស្រីនៅក្នុងវិចិត្រសាលវាអាចមិនមែនជាអ្វីដែលគួរតែសម្លឹងមើលដល់កសាភ្នែកចម្លែកនោះទេមិនដឹងថាមើលទៅគួរតែគិតថាវាអាភាសឬមើលទៅគួរឲ្យសោកសន្រេងដែរតែពេលបានឃើញចម្លាក់នេះហើយធ្វើឲ្យនឹកឃើញដល់ខ្លួនឯងហើយបើសិនជាគេបានមកឃើញដល់ផ្ទាល់ក៏អាចនឹងយល់ណាពេលអានចប់ម្នាក់ក៏ចាប់ផ្ដើមសង្ហាចិត្តហើយក៏ងាកមើលគ្នាដល់ស្វ័យប្រវត្តិខាស៊ឺអាគីមិនទាន់អស់ចិត្តក៏សាកផ្ញើ website ស្ដាប់សម្លេងទឹកភ្លៀងឲ្យសេមួយទៀតឲ្យកាន់តែប្រកបចិត្តហើយ notification របស់សេក៏លុតទើងសេនិយាយញញឹមថាមិនក៏ផ្ញើមកឲ្យពេលហ្នឹងអ្នកទាំងពីរក៏អស់សំណាចព្រមគ្នាទៅឆាតឆ្លើយឆ្លងគ្នារាល់ថ្ងៃនិយាយប្រាប់រឿងផ្ទាល់ខ្លួនអស់លេងស្មានតែអ្នកណាឆ្ងាយហើយឡើងចិត្តបង្កាយសកាត់ដល់ថ្ងៃដែលខាស៊ឺអាគីកំពុងតែធ្វើដំណើរនៅស្ថានីយ៍រថភ្លើងខណៈដែលគេកំពុងតែឈរលើចណ្ដាយយន្តចុះទៅក្រោមក៏ឲ្យអារម្មណ៍ថាទីនេះដូចជាសម្បុកសម្អើចអញ្ចឹងបើសិនជាពុះជ្រៀកទីក្រុងមួយនេះជាចម្រៀកប្រហែលជាបានឃើញប្រហោងជាច្រើនដូចយន្តសម្អោចហើយគេក៏គ្រាន់តែជាកូនសម្អោចតូចមួយក្នុងចំណោមសម្អោចរាប់រយក្បាលហើយក្នុងចំណោមនោះក៏ប្រហែលជាមានអ្នកដែលមានគំនិតដូចគ្នាផងដែរដោយទីតាំងដែលគេបានធ្វើដំណើរទៅហ្នឹងគឺនៅហាងសាច់អាំងមួយកន្លែងដែលគេបានណាត់សេមកជាមួយគ្នាហើយខាស៊ឺអាគីក៏បាននិយាយពីរឿងនឹងឲ្យស្ដាប់ផងដែរឲ្យតែគេទៅដល់ស្ថានីយ៍រថភ្លើងក្រោមដីពេលណាក៏តែងតែគិតថាកំពុងតែនៅក្នុងរន្ធសម័យអីអញ្ចឹងណាកូនស្រីក៏អង្គុយស្ដាប់មិនសូវយកចិត្តទុកដាក់ទេនិយាយទៅពីស្ដាប់ទៅមិនសូវមានប្រយោជន៍ផងបំរុងថានឹងអាំងសាច់គេក៏ហាមត្រូវតែអាំងសាច់ដែលប្រឡាក់អំបិលមុនបើអាំងសាច់ប្រឡាក់សសក៏នឹងធ្វើឲ្យចង្ក្រានប្រឡាក់ដែរសេក៏ថាខាស៊ឺអាគីគឺជាមនុស្សដែលសូនសានច្រើនដល់ហើយចុះរឿងនៅលើក្រែក៏ប្រហែលជាសូនសានច្រើនអញ្ចឹងដែរមែនគេក៏ធ្វើជាមិនយល់ថាសេចង់និយាយពីអីទេសេក៏តមកទៀតដល់ដំណាក់កាលនេះហើយមិនបាច់លាក់លៀមអីទៀតទេមូលហេតុដែលសង្សារមិនព្រមមានអីជាមួយឬមួយមកពីគេគិតតែពីខ្លួន
ឯងទៅដឹងដូចជាមិនបានប្រណិប័តយកចិត្តនាងដល់មួយនាទីឬក៏ទទួលចង់ធ្វើទាំងដែលមិនទាន់មានអារម្មណ៍អីអញ្ចឹងណាខាស៊ឺអាគិបកកាយមកភ្លាមគេមិនអាចធ្វើអញ្ចឹងទេនិយាយអញ្ចឹងដូចហួសហាត់ពេកហើយសេមិនដែលឃើញគេធ្វើផងគុំចេះតែមកវាតម្លៃគ្នាមើលកូនស្រីគេថាមិនក៏មិនសាកសួរនាងតាមត្រង់ទៅគេមិនហ៊ានទេឲ្យសួររឿងបាប់នឹងនរណាតាហ៊ានកូនស្រីបន្តមកទៀតបើគ្រាន់តែរឿងប៉ុណ្ណឹងមិនហ៊ានសួរនៅចង់រៀបការជាមួយគ្នាទៀតហ៎គេក៏បកកាយមិនចេញបន្ទាប់មកក៏នឹកឃើញរឿងម៉ែដែលគេបានឆាត់សួរថ្ងៃមុនថាពីមុនណាសេតេតងជាមួយនឹងមនុស្សប្រុសមករហូតមែនសេក៏ថាការពីមុនណាមានសង្សារជាមនុស្សស្រីធម្មតានឹងឯងទៅតែបច្ចុប្បន្ននេះទេដែលចាប់អារម្មណ៍លើមនុស្សប្រុសតែនេះជាលើកដំបូងហើយដែលបាក់ទឹកចិត្តស្រឡាញ់មនុស្សម្នាក់ខ្លាំងដល់ថ្នាក់នេះខាស៊ឺអាគិសួរមកទៀតចុះរឿងនេះមានមូលហេតុឬអត់ភ្លាមនោះគេក៏សង្កេតឃើញទឹកមុខសេរបស់សេក៏សុំទោសវិញទៅបើមិនចង់និយាយពីរឿងនេះទេមិនបាច់និយាយប្រាប់ក៏បានតែក្រោយមកសេក៏ព្រមនិយាយប្រាប់ការไปរៀននៅសាកលវិទ្យាល័យឆ្នាំទី3ខ្លួនណាត្រូវបាត់បង់ប៉ាម៉ាក់ព្រមគ្នាដោយសារគ្រោះថ្នាក់ចរាចរណ៍ទៅនៅក្រមចិត្តដោយសារតែរឿងនេះប្រហែលជាកន្លះឆ្នាំបានធ្វើជាសវៈនេះហើយនៅជួយមើលថែនិងចាំផ្ដល់កម្លាំងចិត្តយ៉ាងអត់ធ្មត់ដោយសារតែមូលហេតុនេះទៅដឹងដែលធ្វើឲ្យបដូរចិត្តទៅស្រឡាញ់គេឬមួយអាចជាអារម្មណ៍ថ្មីដែលទៅតែដោះប្រឡូកចេញមកកថាបានរឿងនេះក៏មិនសូវច្បាស់លាស់ដែរខាស៊ឺអាគិស្ដាប់ហើយដូចជាចង់និយាយវិញម្យ៉ាងតែក៏បដូរចិត្តអត់និយាយវិញសេក៏សួរថាមានអីចង់និយាយឬអត់ពេលនោះហើយបានគេនិយាយចេញមកតាមត្រង់ថាសេគឺជាមនុស្សដែលគួរឲ្យពិបាកចិត្តខ្លាំងណាស់ព្រោះតែបែបនេះទោះបីជាហ្វូជីសវៈមានចិត្តមកលើសេដូចគ្នាក៏ដោយក៏គេមិនហ៊ានប៉ះពាល់ដែរសេក៏ដឹងខ្លួនច្បាស់ស្រាប់ហើយថានឹងមានរឿងបែបនេះរួចក៏នឹកដល់ថ្ងៃដែលពួកគេបានដឹងការពិតរឿងម្ចាស់អ៊ីមែលមកទល់ពេលនេះហើយក៏មិននឹកស្មានថាជាមិត្តរួមការងារដែលនៅជិតគ្នាបង្ការយ៉ាងនេះសោះដល់ពេលនោះសេក៏ស្រាប់តែមានអារម្មណ៍សោកស្ដាយបើសិនជាពួកគេបានដឹងការពិតហើយក៏ប្រហែលជាលេចបានផ្ញើមេរកគ្នាទៀតណាហើយបើសិនជាបានផ្ញើក៏គ្រាន់តែជាសាររាក់ទាក់គ្នាធម្មតានឹងឯងលេងបានជជែកគ្នាដូចដើមទៀតអីអញ្ចឹងខណៈដែលអ្នកទាំងពីរបានបែកគ្នាត្រឡប់ទៅផ្លូវរៀងៗខ្លួនខាស៊ឺអាគិបានងាកមកវិញបបួលចេញទៅញ៉ាំអីជាមួយគ្នានៅថ្ងៃពុធសប្តាហ៍ក្រោយព្រោះថ្ងៃនោះអត់មានអូធីសេក៏យល់ព្រមហើយក៏បានមកញ៉ាំសាច់អាំងជាមួយគ្នានៅថ្ងៃនេះឯងពេលចេញពីហាងវិញស្រាប់តែមានបរិសម្នាក់ដើរមករាក់ទាក់ពីក្រោយគេក៏ជាហ៊ីរ៉ៃវ៉ាមិត្តភក្តិចាស់កាលពីនៅរៀនគេក៏ថាខាន់ជួបគ្នាយូរហើយសុខសប្បាយអត់អីអញ្ចឹងទៅគេក៏បានធ្វើការនៅម្ដុំនេះដែរចុះសេវិញក៏ធ្វើការនៅម្ដុំនេះដែរមែនសេក៏ឆ្លើយយ៉ាងខ្លីថាអត់ទេតែរាល់ថ្ងៃនេះសុខសប្បាយធម្មតាហ៊ីរ៉ៃវ៉ាឃើញសេមិនសូវរួសរាយជាមួយក៏សុំទោសគេសប្បាយចិត្តពេកដែលបានមកជួបគ្នានៅទីនេះទើបនិយាយរៀងច្រើនបន្តិចចុះធ្វើជាសវ៉ាមិនហើយនៅស្និទ្ធស្នាលនឹងគ្នាដែរឬអត់សេក៏សង្ស័យមិនក៏សួររកធ្វើជាសវ៉ាអញ្ចឹងគេថាដោយសារតែការពីមុនណាធ្វើជាសវ៉ាតែងតែធ្វើទូនាទីជាអ្នកជួយនិយាយជំនួសសេមករហូតទើបសាកសួរហ្នឹងក្រែងថានៅស្និទ្ធស្នាលនឹងគ្នាដូចដើមអីចឹងហើយគេក៏បានផ្ដាំនឹងធ្វើជាសវ៉ាដែរថាបើសិនជាស្ថានភាពរបស់សេបានប្រសើរឡើងឲ្យតាក់ទងមករកគេផងតែក៏មិនឃើញតាក់ទងមកសោះសេក៏សុំទោសទៅរួចហ៊ីរ៉ៃវ៉ាក៏សុំឡាញទុកតាក់ទងគ្នាតែកូនស្រីអប្រាឡាញចុងក្រោយគេក៏ដកចិត្តវិញទៅព្រោះសេហាក់បង្ងើយកតាយដាក់គេដូចជាមិនចង់ត្រឡប់មករាប់អានគ្នាវិញអីចឹងណាខាស៊ឺអង្គីក៏សួរធ្វើអញ្ចឹងល្អហើយមើលតែគេក៏ជាមនុស្សល្អដែរតាសេថាហ៊ីរ៉ៃវ៉ាគឺជាមនុស្សល្អមែនគេជាមិត្តភក្តិតាំងពីនៅរៀនតែក្រោយពីប៉ាម៉ាក់ស្លាប់រវល់តែខូចចិត្តទៅមិនបានជួបគ្នាទៀតមកពីខាស៊ឺអាគីនឹងហៅឯនំហាងនេះទៅបានមកជួបគ្នាម្ដងទៀតណាគេស្មានតែកូនស្រីខឹងទៅសុំទោសកូនស្រីថាសុំទោសធ្វើអីខាស៊ឺអាគីមិនបានធ្វើអីខុសផងគេក៏ថាសេក៏មិនខុសដូចគ្នាដែរដែលធ្វើខ្លួនបែបនេះហើយហ៊ីរ៉ៃវ៉ាក៏មិនបានធ្វើខុសអីដូចគ្នារួចកូនស្រីក៏ពឹងឲ្យគេបានស្ប្រែបំបត្តិក្លិនឲ្យខាស៊ឺអាគីមិននឹងស្មានថាសេព្រួយបារម្ភដល់ថ្នាក់នេះណាបើគេវិញមិនដែលខ្វល់ពីរឿងអីបែបហ្នឹងទេសេក៏អធិប្បាយហេតុផលធ្វើបែបនេះក៏ដោយសារតែធ្វើជាសវ៉ាមិនចូលចិត្តហ្នឹងណាតែក៏ដូចជាបានធ្វើដើម្បីគេដែរព្រោះកន្លងមកគេតែងតែធ្វើអ្វីៗឲ្យគ្រប់យ៉ាងមានច្រើនរាប់មិនអស់មិននៅជាមួយគេហើយមិនមែនមានបំណងចាំតែទទួលពីគេរហូតនោះទេចុះខាស៊ឺអាគីក៏អញ្ចឹងដែរឬអត់គេក៏ធ្វើមុខសេតព្រោះចាប់ផ្ដើមបាត់បង់ទំនុកចិត្តលើខ្លួនឯងថាកំពុងតែធ្វើអ្វីៗគ្រប់យ៉ាងដើម្បីខៅរីពិតមែនឬអត់ទោះបីជានាងធ្វើល្អមកលើគេនាងក៏ប្រហែលជាមិនព្រមមានអីជាមួយគេទេហើយជួនកាលគេធ្វើល្អទៅលើនាងរាល់ថ្ងៃនេះក៏អាចគ្រាន់តែចង់មានអីជាមួយនាងក៏ថាបានការដែលគេធ្វើខ្លួនដូចជាមានចេតនាអ្វីម្យ៉ាងនៅក្នុងចិត្តអញ្ចឹងណាវាធ្វើឲ្យគេអណោចអាធមខ្លួនឯងណាសេក៏តបមកថាខាស៊ឺអាគីគឺជាមនុស្សល្អអន្តាខាស៊ឺអាគីក៏សាកសួរលេងរវាងគេនិងហ៊ីរ៉ៃវ៉ាអ្នកណាល្អជាងកូនស្រីក៏ឆ្លើយមកថាប្រហាក់ប្រហែលគ្នានឹងឯងគេក៏សើចក្រោយមកក៏និយាយប្រៀបធៀបពីសម្ព័ន្ធភាពរវាងគេនិងខាវរីវាប្រៀបដូចជាទឹកទន្លេដ៏ថ្លាយងមួយដែលមានទឹកថ្លុកកខ្វក់នៅក្បែរនោះហើយបើសិនជាហ៊ានដួសទឹកថ្លុកនោះចាក់ចូលនៅក្នុងទឹកទន្លេតាមមួយកែវវាក៏នឹងប្រែជាល្អក់កកលេងស្រស់ស្អាតដូចដើមទៀតអញ្ចឹងហើយបានជាពេលនេះគេមិនហ៊ានធ្វើអ្វីច្រើនទេសុខចិត្តបណ្ដាលទៅតាមនឹងទៅពេលគេត្រឡប់មកដល់ផ្ទះក៏ឈរសញ្ជឹងគិតនៅខាងមុខអត់ចង់ចូលទៅទេរហូតខាវរីត្រឡប់មកដល់ផ្ទះដែរគ្រាន់តែដើរមកចិត្តក៏ដឹងភ្លាមថាគេទៅមកបញ្ញាំសាច់អាំងព្រោះក្លិនជាប់ខ្លួនរួចនាងក៏សួរចង់សប្តាហ៍នេះទំនេរអត់ព្រោះអ្នកនាងអាយកោបានបបួលទៅលេងផ្ទះថ្មីរបស់គាត់ឮថាគាត់ក៏កំពុងតែមានផ្ទៃពោះបាន3ខែហើយដែរខាស៊ឺអាគីក៏នៅឈរភ្លឹកឮថាមានផ្ទៃពោះអញ្ចឹងក៏ដូចជាចំណានអីអញ្ចឹងណាងាកមកសេវិញហ្វូជីសាវ៉ាក៏ត្រឡប់មកផ្ទះវិញថ្ងៃនេះផងដែរគ្នាក៏សួរថានៅស្ទូឌីយោរបស់គេមិនហើយអញ្ចឹងទៅគេក៏អូខេហើយក៏នឹងមានស្ថានីយទូរទស្សន៍ហៅគេទៅសម្ភាស
ភាឆាប់ៗនេះផងដែរសេក៏រឿងចម្លើយចិត្តដែលគេព្រមទទួលแล้วណាពីមុនមកមិនដែរអញ្ចឹងទេគេក៏សួរចុះសេជីវិតមានអីប្រែប្រួលខ្លះឬអត់គ្នាក៏ថាអត់មានអីទេនៅតែដដែលនឹងឯងបន្ទាប់មកសេក៏សម្រេចចិត្តសាកល្បងចិត្តគេដោយសារប្រាប់គេថាចង់បានទូរទស្សន៍ Fujisawa ក៏អូខេបើចង់បានចាំគេជូនទៅទិញនៅថ្ងៃសៅរ៍អាទិត្យនេះមិនដែរកូនស្រីក៏សួរទៅវិញហេតុអីក៏យកព្រមក្រែងគេមិនចូលចិត្តទូរទស្សន៍មិនអញ្ចឹងគេថាបើសិនជាសេចង់បានគេក៏នឹងឲ្យបានគ្រប់យ៉ាងរួចសេក៏ឆ្លើយប្រាប់កាប់ថាគ្រាន់តែនិយាយលេងទេអត់ចង់បានអីទេ Fujisawa ក៏រៀងមើលបដាយថាកាត់អីទៀតហើយកូនស្រីក៏តទៅភ្លាមគេដឹងច្បាស់ហើយតាថាតាមពិតទៅគ្នាត្រូវការអី Fujisawa ក៏ធ្វើជាសុំចូលទៅធ្វើការបើឱកាសគ្នាបាននិយាយអីទៀតទេអញ្ចឹងហើយបើជាគ្នាហត់ចិត្តខ្លាំងណាផ្ដល់អ្វីៗឲ្យបានគ្រប់យ៉ាងតែមិនអាចផ្ដល់សម្ព័ន្ធភាពឲ្យគ្នាបានរវល់ទៅសេតភ្លេចខ្លួនក៏ដើរទាត់ជើងតុកផាំងមួយទំហឹងតែម្ដងជាហាធ្វើឲ្យស្អាតឡើងក៏ទៅធ្វើការដើរប៉ាក់ពីខាសឺអាគីមកឃើញក៏សួរថាកាត់អីសេក៏ប្រាប់ថាយប់មិញដើរទាត់ជើងតុកឡើងប្រេះកញ្ចក់ជើងតែក៏មិនបានឈឺខ្លាំងអីណាស់ទេគេក៏នៅព្រួយបារម្ភសេក៏ទៅរកពេទ្យណាកូនស្រីបដិសេធព្រោះមិនចូលចិត្តមន្ទីរពេទ្យទេក្រោយមកខាសឺអាគីក៏ស្នើទៅហាងធ្វើកញ្ចក់ប្រហែលជាអាចជួយបានជិះវៀងទុកចោលអត់ធ្វើអីសោះណាអាចធ្វើឲ្យកាន់តែឈឺបានលើកនេះសេក៏យកព្រមពេលទៅដល់ឡាខាវរីក៏រត់មកស្វាគមន៍ភ្លាមព្រោះខាសឺអាគីបានតាក់ទងមកប្រាប់នាងរួចហើយបន្ទាប់មកនាងក៏នាំទៅអង្គុយលើសាឡុងដើម្បីជួសជុលកញ្ចក់ឲ្យខណៈនោះសេក៏អង្គុយសម្លឹងមើលនាងម្ដាគិតក្នុងចិត្តម្ដាថានាងស្អប់អីខាសឺអាគីឬអត់ព្រោះគេជាមនុស្សល្អហើយចិត្តល្អទៀតតែនាងប្រហែលជាមិនដែលគិតទេថាគេកំពុងតែពិបាកចិត្តរឿងរបស់នាងខ្លាំងប៉ុណ្ណាជាមនុស្សស្រីដែលចិត្តអាក្រក់ដល់ហើយគឺមានជាការអង្គុយវាតម្លៃអញ្ចឹងហ្មងតែមួយផ្លែតនាងក៏លាបចែលកាពីកញ្ចក់រួចរាល់សេក៏សួរតម្លៃថាអស់ប៉ុន្មានអញ្ចឹងណាតែខាវរីមិនគិតលុយទេព្រោះជាការជួសជុលកញ្ចក់តិចតួចហើយបើសិនជាសង្សាររបស់នាងដឹងថាគិតលុយគេអាចជាខឹងក៏ថាបានសេក៏អូខេទៅពេលត្រឡប់មកវិញក៏ប្រាប់ឲ្យ Fujisawa បានដឹងដែរថ្ងៃនេះបានចូលហាងធ្វើកញ្ចក់ហាងដែលសង្សារមិត្តរួមការងារធ្វើនៅទីនោះព្រោះតែកញ្ចក់ជើងប្រេះហ្នឹងគេបានដឹងបាបហ្នឹងក៏សុំមើលយ៉ាងព្រួយបារម្ភកូនស្រីថាមិនបាច់បារម្ភទេព្រោះលេងឈឺហើយគេសួរបញ្ជាក់ថាអត់ឈឺមែនហ៎សួរហើយក៏ចាប់ញិចកញ្ចក់ជើងគ្នាខ្លាំងដើម្បីពិសោធន៍ណាព្រួយបារម្ភតែក៏ធ្វើឲ្យគ្នាឈឺបន្ទាប់មកគេក៏សួរថាតើដើរទាត់អីគេបានដល់ថ្នាក់ហ្នឹងសេក៏ថាដើរទាត់ជើងតុកគ្រាន់តែដើរធម្មតាទេតែភ្លេចខ្លួនទាត់មួយទំហឹងតែម្ដង Fujisawa ក៏យល់ពេលដែលគេហត់ខ្លាំងគេក៏ភ្លេចខ្លួនខំមាត់ខ្លួនឯងដែរពេលញ៉ាំអីបានមិនតាំងចិត្តក៏នៅតែភ្លេចខ្លួនខំមាត់ទៀតណាគិតទៅក៏គួរឲ្យខ្លាចដែរកូនស្រីក៏និយាយឡើងបង្ហើបថាដូចជាមនុស្សម្នាក់ដែលធ្វើអ្វីមួយដោយមិនតាំងចិត្តតែក៏ធ្វើឲ្យមនុស្សម្នាក់ទៀតកាត់ទុកអញ្ចឹងមែន Fujisawa ក៏ងាកមកសួរសេកំពុងតែសម្ដៅដល់នរណាមែនអត់កូនស្រីក៏ធ្វើឲ្យមិនដឹងទេគ្រាន់តែនិយាយចេញមកអញ្ចឹងណាចាំមកដល់ថ្ងៃថ្មីខាសឺអាគីបំរុងនឹងឆាតសួរសេថាកញ្ចក់ជើងមិនហើយអញ្ចឹងណាខាវរីដាក់កាន់ប្រអប់អីវ៉ាន់ចូលមកខ្នងប្រាប់ថាជាអីវ៉ាន់ដែលសេបានផ្ញើមកឲ្យនាងដើម្បីអរគុណរឿងកញ្ចក់បើកមកក៏ឃើញកាតអរគុណហើយក៏ផ្ញើនាងជួយរាក់ទាក់ខាសឺអាគីទៀតគេអានហើយក៏អស់សំណាចធ្វើការជាមួយគ្នារាល់ថ្ងៃសោះចាំបាច់ផ្ញើនាងរាក់ទាក់ធ្វើអីទៀតខាវរីបើកមើលប្រអប់ក៏ឃើញថាជា Storm Glass វាមានមុខងារជួយព្យាករណ៍អាកាសធាតុបានបើសិនជាគ្រាប់គ្រីស្តាល់នៅខាងក្នុងក៏មានន័យថាមេឃភ្លៀងហើយក៏ជារបស់ brand Vostok ទៀតខាសឺអាគីក៏អត់ស្គាល់ឈ្មោះ brand ហ្នឹងទេនាងថា brand ហ្នឹងល្បីណាជា brand ដែល design ពួកគ្រឿងសង្ហារឹមវត្ថុសម្រាប់តុបតែងផ្ទះនិងរបស់កប៉ិកកប៉ុកអីអញ្ចឹងហើយស្រោមកាតបុគ្គលិកដែលនាងឲ្យក៏ជារបស់ brand នេះដែរគេបានលើដូច្នោះក៏ទិញទូរស័ព្ទមកឆែកមើលក្នុងអ៊ីនធឺណិតភ្លាមទំព័រដំបូងដែលបង្ហាញគឺជារូបរបស់ Fujisawa designer ដែលល្បីប្រចាំ brand ហ្នឹងឯងថែមទាំងមានឈ្មោះដូចគេទៀតកន្លងមកស្គាល់តែតកលឈានដល់ថ្ងៃដែលពួកគេបានទៅញ៉ាំអីនៅផ្ទះរបស់នាងអាយ៉ាកូស្វាមីរបស់គាត់ក៏និយាយយ៉ាងសប្បាយចិត្តពីរឿងកូនក្នុងផ្ទៃថែមទាំងបានត្រៀមឈុតត្រៀមអ្នកជួយមើលថែកូនហើយស្រេចព្រោះចង់ឲ្យអាយ៉ាកូមានពេលបានធ្វើអ្វីដែលនាងស្រឡាញ់ម្យ៉ាងទៀតពួកគេក៏នឹងមានពេលបាននៅជាមួយគ្នាដែរអីចឹងណាព្រោះវាក៏ជារឿងដែលសំខាន់ខាសឺអាគីស្ដាប់ហើយក៏ជួយចូលរួមអបអរដែលឃើញថាពួកគាត់មានសុភមង្គលក្នុងជីវិតគូខ្លាំងណាភ្លាមនោះនាងអាយ៉ាកូក៏នឹកឃើញថាខ្វះរបស់ម្យ៉ាងក៏ប្រាអាស្វាមីទៅទិញតែគាត់មិនស្គាល់ថារបស់នឹងមុខមាត់មិនទេដូច្នេះហើយខាវរីក៏អាសាចេញទៅទិញវិញគាត់ក៏ឲ្យស្វាមីទៅជួយចេញលុយឲ្យអីចឹងហើយនៅក្នុងផ្ទះក៏នៅសល់តែវត្តមានរបស់ខាសឺអាគីនិងគាត់តែពីរនាក់នាងអាយ៉ាកូក៏សាច់ក៏ខេករួចក៏ថាទឹកមុខរបស់គេបានបង្ហាញយ៉ាងច្បាស់ថាកំពុងតែអត់ធ្មត់គេឡើងឆ្ងល់ថាគាត់ចង់និយាយពីរឿងអីគាត់ក៏ប្រាប់ថារឿងកូនណាគាត់បានប្រើបច្ចេកវិទ្យានៅមន្ទីរពេទ្យទេព្រោះស្វាមីរបស់គាត់អសមត្ថភាពផ្លូវភេទទើបមិនអាចមានអីជាមួយគ្នាបានគាត់ក៏ទើបតែដឹងក្រៅពីរៀបការនឹងឯងខាសឺអាគីមិនយល់តតែសោះយករឿងនេះមកប្រាប់គេអញ្ចឹងពិតជាមិនអីមែនហ៎នាងអាយ៉ាកូក៏តបភ្លាមព្រោះតែគេនឹងហើយបានជាគាត់ចង់និយាយប្រាប់ព្រោះគេអាចនឹងនឹកឃើញដល់រឿងខ្លួនឯងមែនអត់ដោយសារតែគាត់ទ្រាំទ្រនឹងរឿងនេះមិនបានទើបយកទៅពិភាក្សាជាមួយខាវរីហើយដឹងអត់ថាខាវរីឆ្លើយមកវិញយ៉ាងម៉េចនាងឆ្លើយមកដោយស្នាមញញឹមរីករាយតែម្ដងថានាងនឹងសង្សារក៏មិនដែលមានអីនឹងគ្នាដែរនាងចូលចិត្តបលែងលេងជាមួយសង្សារដែរតែពេលដែលគេបង្ហាញភាពជាបរិសុទ្ធចេញមកនាងក៏អស់អារម្មណ៍ភ្លាមតែម្ដងគេលង្កាំងហើយក៏សួរមកគាត់ទៀតថាហេតុអីក៏យករឿងនេះមកប្រាប់គេអញ្ចឹងគាត់ថាពួកគេទាំងពីរកំពុងតែស្ថិតនៅក្នុងឋាននរកដូចគ្នាមិនអញ្
ចឹងហ៎ពួកគេគ្រាន់តែចង់មានអីជាមួយនឹងមនុស្សដែលខ្លួនស្រឡាញ់ចង់បំពេញបំណងតែអ្នកដទៃបែរជាគិតថាវាជារឿងដែលអាភាសហើយគួរឲ្យរអាមទៅវិញតែគេល្អជាងគាត់ទេព្រោះខែរីស្រឡាញ់ក្មេងថ្ងៃណាដែលនាងចង់មានកូននាងក៏ប្រហែលជាព្រមមានអីជាមួយគេនឹងឯងអ្នកស្ដាប់នេះក៏មានជាការចាក់ដោះចំបេះដូងតែម្ដងចំណែកអ្នកខាងនេះវិញទីបំផុត Fujisawa ក៏បានទិញទូរទស្សន៍ឲ្យសេក៏សួរថាហេតុអីក៏ទិញមកឲ្យអញ្ចឹងគេនិយាយញញឹមមកពីសេប្រាប់ថាចង់បានហ្នឹងណាទៅគេទិញឲ្យកូនស្រីខំសង្ឃឹមឃើញគេលះបង់ទិញរបស់ដែលមិនចូលចិត្តមកឲ្យដល់ថ្នាក់ហ្នឹងណាក៏អរគុណគេហើយក៏បំរុងនឹងចូលមកគៀកកាយតែប្រុសត្រានត្រែបែរជាធ្វើពង្ើយដើរចូលទៅក្នុងបន្ទប់ធ្វើមិនដឹងចិត្តអាក្រក់ក្នុងយប់នោះខាស៊ឺអាគីក៏រសាប់រសល់នៅមិនសុខហើយគេក៏សាកពិសោធន៍ដោយចុះទៅសុំខារីមានអីនឹងគ្នាត្រង់ណាហើយនាងក៏បដិសេធដោយស្នាមញញឹមថាយប់ហើយចាំលើកក្រោយទៅរួចគេចូលគេមិនខ្វល់ពីគេទេគេឡើងខកចិត្តវិចារលេងចេញតែម្ដងមិនចង់ជឿតទៅសថាអ្វីដែលនាងអាយកោនិយាយប្រាប់គឺជាការពិតរីគេក៏សម្រេចចិត្តផ្ញើមែលទៅរកសេថាគេនៅគេមានរឿងចង់និយាយប្រាប់មិនដឹងថាគួរនិយាយរ៉ារ៉ាប់មិនទេតែក៏ចង់បានចម្លើយខ្លះៗណាហើយសេក៏បានផ្ញើលេខទូរស័ព្ទឲ្យគេខលទៅនិយាយគ្នាដល់ផ្ទាល់ខាស៊ឺអាគីឈោមមើលយ៉ាងស្ទាក់ស្ទើរព្រោះបើគេសម្រេចចិត្តខលទៅគឺមានន័យថាគ្រប់យ៉ាងនឹងផ្លាស់ប្ដូរណាហើយភាគទី3ទី4ក៏បានបញ្ចប់